ខ្ញុំមានចំណងឲ្យខមមិនក្រុមវីដេអូសាក់សួរនឹងចង់រៀនតាមអនឡាញក៏បងប្អូនអាចតំណាក់តំណងតាមរយៈនេះទូរស័ព្ទសូមបងបួនរយប្រាំពីរហកពីរតាមរយៈ Thank you.
Thank you.